ៀបត្រៀមគូផ្សេងទី3ទឹកទី1Thank you.
ក្រុមទាំងបានរួមហើយដោយកីឡាករអង្គជំនុំប្រកួតខុសបាត់បញ្ជាដែលបានហាមគាត់ដូច្នេះជាជំនឿត្រូវបានទៅកីឡាករអង្គគៀវចឹងជឿ